វាណាច្រើនដោយហើយជាមួយខ្ញុំតខាន់នោះទៀតប៉ះសបុកក្រុមគឺក្រុមចង់ថាស្រួលរាវទៅតើខ្ញុំស្មានទៅបបាអូធំធំមកបងប្អូនណាក្រុមលើកទី1នេះក្រុមនេះក្រុមជាមួយខ្ញុំលោកនេះដៃខ្ញុំនេះក្រុមក្រុមហើយលៀធំធំណានេះបងប្អូនអូធំមែនតើមកថាមួយដាក់មួយដល់នេះដូចអយស្ទ័រចាបងប្អូនបងប្អូនអ្នកចាន់ណាអូគាត់ក្តៅមកដែរងាញ់មកខ្លួនណាហ៎ងាញ់អើថ្ងៃមែនអ្ហ៎យ៉ាទទួលទៅបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទទៅខាងកន្ទឺកន្ទឺមួយកន្ទឺពីរណាបងប្អូនបាទគឺថាទៅរកក្រុមបងប្អូនទៅម្នាក់ឯងទេបងប្អូនព្រោះអីរៀងឆ្ងាយយ៉ាងប្រគុណរវល់ចាំបងប្អូនជើញទស្សនាតាមផ្លូវទាំងអស់គ្នាបងប្អូនបាទតាមមានអ្វីប្លែកខាងកន្ទឺនឹងបងប្អូនបាទគឺថាតោះជើញបងប្អូនគាត់គេទស្សនាតោះទៀតផ្លែឈើច្រើនមុខបងប្អូនបាទមានតោះមានអំពិលទុំគាត់ទៅបងល្អសបាយគេបងប្អូនបាទយាខាងផ្លូវយើងចាប់ផ្ដើមទៅជិតដល់វត្តមុំណាបាទបាទផ្លូវនេះយើងជាឆ្លងកាត់វត្តមុំណាបងប្អូនបាទឆ្លងកាត់វត្តមុំទៅត្រង់គឺទៅត្រង់លហូតព្រោះឯងនេះខ្ញុំធ្វើដំណើរតាមវត្តមុំនេះបងប្អូនបាទកាត់អូខ្ជាយកាត់អីចឹងទៅអញ្ចឹងបងប្អូនបាទជិះតាមស្លក្រាមហ្នឹងហើយបងប្អូននេះវត្តមុំហ៎បងប្អូនបាទស្លក្រាមណាបងប្អូនបាទសាស្លក្រាមនេះបាទអូអក្រាន់បាទបងប្អូនតែនេះអូមិនសាស្លក្រាមខាងអូជីអធិស្ឋានបងប្អូនបាទខាងអូជីនេះថ្ងៃនេះខ្ញុំជិះកាត់អូជីខ្ញុំទៅខាងស្លក្រាមវត្តអូគេនេះមកមើលឈ្មោះសាលាហ្នឹងបាទតំមអូថ្ងៃសាខានេះនៅតំបន់បលាសាលាវត្តមុំដល់នេះឡើយអញ្ចឹងនេះខាងនេះគឺខាងវត្តមុំដែរបងប្អូនណាឃុំវត្តមុំបាទអញ្ចឹងឯនេះខ្ញុំជិះតាមវត្តមុំចេញទៅតាមស្លក្រាមក៏ទៅខាងបន្ទាត់បងប្អូនបាទបន្ទាត់ណាគួរទៅខាងកន្ទឺទៀតអញ្ចឹងវាឆ្ងាយដែរបងប្អូនតែមកបងប្អូនទស្សនាតាមផ្លូវទាំងអស់គ្នាមកបងប្អូនបាទថាផ្លែកប៉ុណ្ណាបាទតាមផ្លូវបន្ទាត់នេះទៅThank you.
ចំណែកខាងនេះគេហៅថាវត្តបួខ្នាបងប្អូនបាទបងប្អូនដែលមានភូមិកំណើតស្រុកកំណើតនៅខាងនេះបងប្អូនជួយខមមិនប្រាប់ផងបាទបងប្អូននៅឯនេះសមុទ្រចឹងណាបងប្អូនបាទអានេះយើងហួសវត្តបួខ្នានឹងទៅទៀតបងប្អូនបាទហើយជិះតាមផ្លូវមកក៏ដូចជាផ្លូវបាក់អំរែកថ្ងៃមុនដែរបងប្អូនមានគេដាំស្ពៃដាំអីចឹងណាបងប្អូនមកច្រើនចឹងបងប្អូនមើលស្ពៃអានេះអស្ពៃខាន់ណាបងប្អូនគេដាំយកដែរផ្កាខាន់ណានោះដើមវានេះបងប្អូនបាទស្អាតណាស់បាទចិត្តស្ទឹងស្រាច់ស្រួលទឹកស្ទឹងមកបូមដាក់បដោយបងប្អូនបាទស្រស់ស្អាតមែនទែនបាទបងប្អូនលោកក្រាមណែផ្ទះគាត់នៅដាច់ដាច់បងប្អូនមកភូមិគាត់គឺផ្ទះនៅដាច់ដាច់ពីគ្នាឆ្ងាយព្រោះភៀកច្រើនគាត់នៅលើដីស្រែអញ្ចឹងផ្ទះមួយមួយនៅតែជិតស្រែបងប្អូនបាទស្រួលមើលស្រែមកអីចឹងណានេះបងប្អូនមកផ្ទះគាត់បាទមួយមួយផ្ទះបុរាណយើងនឹងក្រោមនឹងថ្ងៃឡើងត្រជាក់ឲ្យស្រឹបបាទហ្នឹងហើយហើយនេះយើងមកដល់ផ្សារឲ្យបងប្អូនផ្សារស្លោក្រាមយើងទៅត្រង់ក៏បានដែរបងប្អូនទៅត្រង់ក៏ដល់បណ្ណន់ដែរប៉ុន្តែខ្ញុំបត់ស្ដាំដៃនេះមកបាទខ្ញុំឡើងតាមស្ពានស្លោក្រាមនឹងវិញបាទហើយយើងទៅត្រង់តិចទៀតទៅយើងដល់ផ្លូវចេញហ្នឹងវត្ត វត្តស្លោក្រាមបងប្អូនបាទវត្តស្លោក្រាមសាលារៀនផ្សារអីចិត្តចិត្តគ្នាបងប្អូនស្រួលមែនទែនបាទហើយអ៊ូអកន្លែងគាត់នឹងប្រជុំជនល្អមែនទែននេះយើងជិះមកខាងនេះវត្តតិចទៀតមានផ្សារតូចមួយគេផ្សារដែលយើងឃើញមិញកាច់ជ្រុងមិញគេមិនទៅធ្វើថ្មីបងប្អូនមិនទៅសាងសង់ថ្មីរួចបាទតែផ្សារខាងក្រៅនេះផ្សារគេតូចបាទហើយលោកយូរហើយបងប្អូននេះផ្សារនេះនេះផ្សារតូចគេយូរហើយផ្សារពីបុរាណយើងហ្នឹងណាបងប្អូនមកហើយនេះយើងបត់ស្ដាំមកយើងឡើងទៅស្ពានកណ្ណោះកំស្ទឹងនេះគេដាំដំណាំហ្នឹងបងប្អូនដាំស្ពៃដាំអីហ្នឹងណាហើយខែនេះទឹករីងកាលណាដែលទឹករីងគឺគេដាំស្ពៃដាំស្ពៃដាំអីហ្នឹងដាំអត់ទេការបន្តិចកាយនៅស្ទឹងហ្នឹងឯងនិយាយដីស្ទឹងហ្នឹងឯងដាំបងបាទនេះយើងឆ្លងស្ពានស្លោក្រាមហ្នឹងហើយគឺយើងជិះទៅត្រង់បន្តិចទៀតបាទហើយក៏បត់ខាងឆ្វេងដៃបងប្អូនមកបើយើងបត់តាមស្ដាំគឺយើងទៅបាត់ដងវិញប៉ុន្តែនេះយើងបត់ខាងឆ្វេងដៃហើយផ្លូវដែលបត់ខាងស្ដាំដៃហ្នឹងភាគច្រើនគេមកគឺគេជិះតាមហ្នឹងឯងបងប្អូនមកដល់បណ្ណន់ដូចគ្នានេះបើយើងបត់ស្ដាំទៅបាត់ដងពីបាត់ដងមកជិះតាមផ្លូវស្ដាំហ្នឹងក៏បានដែរបងប្អូនបាទផ្លូវមានច្រើនទៅបណ្ណន់នេះយើងបត់ស្ដាំមកបងប្អូនអេអូជិះស្រ័យបត់ឆ្វេងចំមកហើយនេះដើមប្រសេកដើមកងោកហ្នឹងបងប្អូនខែ4ខែ5នេះគឺថាចាប់ដើមផ្កាឯខែនេះធ្លាក់ស្លឹកអស់ហើយលែងដែរលែងគេថតផោះហ្នឹងគឺនៅហ្នឹងឯងបងប្អូនហ្នឹងឯងផ្កាស្អាតមែនទែនខែ4ខែ5ហ្នឹងទៅគឺផ្កាឯងយ៉ាងណាបងប្អូនបាទនេះបាទបាទនេះយើងមកដល់បណ្ណន់ហើយបងប្អូននេះបត់ខាងស្ដាំដៃហ្នឹងទៅគឺយើងទៅជីឡូរីបងប្អូនបាទជើងភ្នំឡូរីហ្នឹងអានោះខាងខាងភ្នំហ្នឹងបងប្អូនបាទអញ្ចឹងយើងទៅត្រង់ទៀតបងប្អូនហើយយើងជីហួសនឹងបន្តិចមកបានយើងដល់កន្លែង
ផ្លូវច្រកចូលប្រាសាទបំណន់ណាបងប្អូនយើងចូលតាមអាផ្លូវយើងជិះឡូរីមិញក៏បានដែរបងប្អូនហើយយើងចូលតាមមុខក៏បានដែរកន្លែងគឺថាចូលបានដូចគ្នាប៉ុន្តែចូលហាងកន្លែងគេដាក់ប៉ាយជើងភ្លុំឡូរីមិញចូលទៅដល់កន្លែងជិះឡូរីមុនអញ្ចឹងបងប្អូនបាទអញ្ចឹងបើយកយើងចូលតាមខាងមុខនេះកន្លែងគេលក់ម្ហូបលក់កញ្ចុះលើទឹកអីគឺយើងចូលតាមមុខមកស្រួលជាងវិចិត្រអញ្ចឹងណាបងប្អូនលបងពីបុរាណយើងណាបងប្អូនបាទហ្នឹងហើយហើយយើងជិះមកនេះលបងប្រាសាទបំណន់ចំតួតែម្ដងបងប្អូនប្រាសាទបុរាណណាលបងបុរាណបងប្អូនបាទនេះច្រកចូលបងប្អូននេះវត្តស្ដាំដៃមកចូលទៅខាងកញ្ចុះខាងអីនឹងលើទឹកលើអីហ្នឹងណាបងប្អូនហើយនេះទឹកស្អាតមែនទែនបងប្អូនមើលទឹកនៅខើមើលពីនេះទៅឃើញភ្នំបំណន់ច្បាស់ណាបងប្អូនเนี่ยตึกเนี่ยบ่าตึกนี้គេចំត្រែងដែងត្រែងអីហ្នឹងណាបងប្អូនហ្នឹងហើយយើងប្រប្រងទៀតខ្ញុំជិះទៅកទឹកទឹក2រឿងឆ្ងាយពីបំណន់ដែរបងប្អូនបាទអញ្ចឹងបងប្អូនជើញទស្សនាតាមផ្លូវបន្តទៀតបងប្អូនចិត្តដល់ហ่ะបាទទៅត្រង់ទៀតផ្លូវកហតសនុបកហតអញ្ចឹងណានេះឥឡូវខ្ញុំមកដល់ហើយតែម្ដងទៀតបងប្អូនណាបងប្អូនខ្ញុំតែគេហៅមកណាឥឡូវខ្ញុំមើលជីវៈប្រកាសអរនេះអត់ជីចូលផ្លែគោបងប្អូនផ្លែគោទុំមកតែដល់ពត់មកនេះអូបងប្អូនអញ្ចឹងទៅហងបីបលាអូហូហូផ្លែវិញមានម៉ូតូណាស់រីអូចំការពត់ពត់មកបងប្អូនល្អមើលផ្លែល្ហុងផ្លែត្បែកផ្លែត្បែកបាយនេះស្អុយបាយហងសិនមកអូស្អុយទៀបទុនស្អុយឡៅត្រៀមហ្នឹងត្រៀមចេញទៅរាវក្រុមហ្នឹងចុយនេះកូនចៅហើយកូនចៅនេះកូនចៅនេះអ្នកទំនាញរាវមួយថ្ងៃរាវបាន10គីឡូហើយបងហ៎មួយថ្ងៃរាវបាន10គីឡូទេអត់ស្ដៅហើយម្ដងបងប្អូនអើយមើលកណ្ដោងណានោះកូនកណោះម្ដងកន្លែងរាវក្រុមហ្នឹងបងប្អូនហើយមើលបត្រីបត្រីទុំធ្លាក់ពេញដីបងប្អូនឥឡូវខ្ញុំចាប់ដើមចោះហើយណាបងប្អូនចោះរាវហើយនៅនេះភាគច្រើនខែនេះគេរាវក្រុមរាវក្រុមរាវលាសអញ្ចឹងបងប្អូនគឺតាមទឹកអូអញ្ចឹងទៅអូស្ទឹងណាហ្នឹងមិនអូដៅបងប្អូនអើយមេខែនេះក្តៅខ្លាំងម៉ានេះម៉ោងនៅនេះម៉ោង1ឯងម៉ោង12ម៉ោង1ឯងអញ្ចឹងក្តៅតែនេះចុះរាវទៅដល់ដើមហើយបងប្អូន
ចឹងទស្សនាសកម្មភាពបន្តទៀតបងប្អូនបាទអែមរោយអីអូតាមអុយនេះរាវបងប្អូនមកណែទឹកជ្រៅណាអឺបងអូអឺនឹងភ្នែកបានឃើញបងប្អូនសិតទៅសបោលាសនៅខាងក្រោមនេះអូមានត្រីមានឯហែនោះឃើញត្រីឃើញអីអត់ដូចឯមិនដែររាវអុយមើលអូណែបងប្អូនណែមើលណែមើលវ៉ាវលៀតលៀតដៃណែក្រុមបងប្អូនណែហេណ៎នេះតមុខទីសិនអ្នករាវដែរតមុខទីគេអឺត្រីតមុខទីគេរាវលើអូពីចាំងគេរាវយូរតលក់ហ្នឹងណែពីច្រើនគេអសរីក្រុមគេរីលះយូរតលក់អូក្រុមក៏ដូរវិញត្រុំខ្លាំងណាយូរក៏ច្រៃមករេងអូគេដួសរេងប្រោយណែបាទនេះបងប្អូនបាទបងប្អូនធ្លាប់ព្រាវក្រុមដឹងហ្នឹងណាមករកក្រុមបងប្អូនអូតាលាសមួយថ្ងៃរកបានមួយកំរងអីនោះបងប្អូននេះយើងឡើងលើដល់យើងតោងអាស័យនេះបងប្អូនអាស័យដែរតែมันឡើងរួចព្រោះអីដងនេះដងជ្រៅអូឡើងរំរួចនេះមើលបងប្អូនណាតោងថាប៉ះសំបុកវាណាច្រើនដោយហើយចាំមើលខ្ញុំតខាន់នោះទៀតប៉ះសំបុកក្រុមគឺក្រុមតោះថាស្រួលរាវលើតើខ្ញុំស្មានតែពិបាកបងប្អូននិយាយមែនណាមកជាតិតើមរាវក្រុមលើកទី1នេះប៉ះទេបងប្អូនណាណាឲ្យតែប៉ះកន្លែងណាមានហើយសំបុកវាហើយនេះជាតិតិចអូនេះប៉ះមែន2ចប់មែនសំបុកក្រុមស្រួលរោមែននេះបងប្អូនមើលណា3 4ទៀតហើយធំធំណាទៀតអាំងញ៉ាំទាំងអស់គ្នាបងប្អូនច្រើនហើយមានលះទៀតលះនេះលះនេះលះវ៉ាវទៀតតបេះថ្នោតបេះអីទៀតអូអូចាក់ស្រួលបងប្អូននេះក្រុមទឹកខ្លាឆ្វង់អើអូនថានៅនេះគេរាវរងថ្ងៃគេរាវរងថ្ងៃអូនឯងអូគេរាវថ្ងៃសៅរ៍ឬក៏អាទិត្យអូភាគច្រើនគេអត់ចង់បានក្រុមទេបងប្អូនគេរោលៀសគេលៀសលក់បានថ្លៃជាងក្រុមនេះបងប្អូនមើលណែក្រុមបងប្អូនណែអូធំធំណាប៉ុន្តែអាំងឆ្ងាញ់ហើយនឹងគេយកទៅញ៉ាំបងប្អូនហ្នឹងហើយរាវប៉ាអូនណានៅច្រើនណែអ្នកមកទេចដូនមួយអូនោះនេះប៉ះធំធំមែនណាបងប្អូនអូធំនេះបងប្អូនធំមែនតើបងប្អូនខែក្តៅតែលេងទឹកសบายមែនណាតែចាំមើលតឡើងហើយក្តៅយកគ្នាប្រោយអូគាត់ណាលូកដៃប៉ះបងប្អូន
ហើយបើប៉ះសបុកវាប៉ះតាណានៅទៅនឹងឲ្យក្រមមកក្រមមកក្រមវានៅនឹងឯងពងឲ្យយើងដៃយើងដើររាវនេះលិះបងប្អូននេះលិះអូក្រមមកលិះទូចហើយមួយមិនខ្មុំដែរបាទលើលើលើដាំស្នោតហើយធ្វើមិនបានអីចឹងនេះលិះបងប្អូននេះសសនេះសសបុកលិះបងប្អូនលិះអូច្រើនណាស់បងប្អូនអូច្រើនមែនទែនមកណានេះសបុកនៅហ្នឹងឯងលិះសបុកសបុកលិះអូនេះមើលហើយមើលបងប្អូនណាដៃលោកថ្លាដល់បាតនេះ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 លិះនេះអូលិះក្រមនេះមកខ្ញុំរើនេះនៅហើយថ្លាដល់ក្រោមទឹកមើលរូមើលតាមប៉ះសបុកក្រមទៀតអូលិះនេះធំណាស់ណែណែហ៎អូធំធំមកបងប្អូនអើយណែក្រមលើកទី1របស់ខ្ញុំខ្ញុំរាវក្រមហើយមើលសបុកសបុកលិះដល់ហើយមនុស្សច្រើនណែសុទ្ធតែសបុកលិះអូនេះម្ដងណាគ្រប់ប្រោបងប្អូនមើលធ្វើកុំឲ្យទឹកកើសិនធ្វើអន់កើឃើញច្រើនដល់នេះយ៉ាងបងប្អូនវ៉ាវអូនេះសើសបងនេះក្រមនេះក្រមយ៉ាងម៉េចខ្ញុំលោកនេះបាយខ្ញុំនេះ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 ក្រមក្រមហើយលៀសលៀសធំធំម្នាក់នេះបងប្អូនអូធំមែនតើនេះទៀតអូនេះសត្វលៀសល្អតាយ៉ាលៀសសត្វលៀសមកឡៃពុះមានរួមមានរួមក្រុមច្រើននេះណ៎ណ៎បងប្អូនមកត្រួយស្ដៅតាមវាស្រែស្ដៅឡើងរុះស្លឹកអស់ហើយមកត្រួយចាញ់អានេះជ្រុះស្លឹកអស់ចាញ់ត្រួយចាញ់ផ្កាបរោតាមើលបាទអូមកស្ដៅហើយមកក្ដៅកោខាងនោះភ្នំកទៅអានេះកទៅ1អីកទៅ2កទៅ2អូណ៎ណាព្រិចអីទៅភ្នំនេះព្រិចមានអីបងប្អូននោះនេះទៅភ្នំបាទអានេះកធំថេតឆ្នាំព្រូនពិសេសនេះឆ្នាំព្រូនពិសេសហ៎បងប្អូនត្រីរស់អស់ហ៎បងប្អូនអស់ផ្លែនេះផ្លែលើដើមអស់ហើយនៅតែក្រោមក្រោមនេះមើលផ្លែឆ្ងាញ់អាត្រីយកអស់ស្អុយឆ្ងាញ់អូក្តៅបងប្អូនអើយនៅនេះហើយមើលសត្វមានដើមឈើដើមឯជ្រូកហើយស្មៅមិនសូវមានខ្ចីទេខែនេះហ្នឹងវាស្រែហូតហែងយ៉ាងឯងអូក្តៅមែនតើពិសិដ្ឋអ្នកក្មេងក្មេងកណ្ដាលខ្វៀកោមកហ្នឹងអាស្លាអត់មកអូនអស្ឡានៅចុំនៅថៃអត់ដឹងហ៎ទៅបងបំតែផងបងបំតែបាទទៅផ្ទះវិញបាត់ហើយនេះបាទចុំជិះកង់ទៅ
នេះបងប្អូនចាប់ដើមបកកាត់ភ្លើងហ្នឹងណាសិនអ្នកជំនាញនេះសិនអ្នករកពីងរកអីនេះពីងរកតែនៅខាងនេះអត់មានពីងទេអត់ខ្ញុំដើរដើមសុំជួបដល់មួយហ្នឹងឯងអូខ្ញុំក៏លេងនឹងខ្ទេចហើយអត់បានផងចាប់អត់បាននោះអត់បងក៏ចាក់ទឹកលុបរុនបាត់ហើយនេះអាងភ្លាមភ្លាមហ្មងបងប្អូនអាងដាក់អំបិលម្ទេសចាពូមកសុំមិញណោមសុំមិញមកសារ៉ានោះសើកន្លែងដុតរឿងបងដែរឆែកមកឲ្យមកអស់តតឆែកក៏បើងងប់អត់ហើយណានេះក៏បើងដល់ហ្នឹងតើត្រូវដាប់ស្ដៅងប់ស្ដៅអស់ហើយចឹងមកអានឹងងាយប្រាប់ផ្លូវងាយនេះបងប្អូនអ្នកបានច្រើនទេនោះអូខ្យល់ខ្យល់តែខ្យល់លក្ខណៈថាហួតទៅបងប្អូនកណ្ដាលវាស្រែគេមកលេងផ្ទះជិះដូនមួយក៏ឆ្លៀតឲ្យបងប្អូនថតឲ្យបងប្អូនមើលនោះក្មេងៗកំពុងបកកាត់ភ្លើងអាងក្រុមដុតក្រុមអញ្ចឹងណាកណ្ដាលកំពុងរាវព្រៀបចោះធ្នូលំចិត្តតិចនេះបងប្អូននេះក្រុមអាំងគេដុតដូចចឹងគេដាក់សង្កសីចឹងបើលះគេហាលយកកន្លឺថ្ងៃនេះយើងដុតយើងដាក់កណ្ដៅពីក្រៅមកវិញយកសង្កសីទ្រាប់ចាអានេះអូអូដំណោមកត្រីកោះកងមកអេមទឹកត្រីកោះកងស្រូបមកដាក់បងប្អូននេះដាក់នេះដូចអយស្ទ័រចឹងដាក់មកហ៎ព្រួយគេធំថេតអីធម្មជាតិកាច់ថ្មីថ្មីហ្មងនេះទីខ្វែងដែរមកក្រុមដល់ឡានច្រើនមកវ៉ាវក្រុមផងលៀសផងហាមាត់ដែរយ៉ាងកាគុំក្រុមហើយអូនេះចាំមើលបច្ចេកទេសទីមើលគេហាមាត់ហើយណាអូចូលទៅអូវ៉ាវគុំអូទីត្រៀមហើយនេះលក្ខណៈរបៀបសុកស្រែសុកស្រែបងប្អូនងាយងាយឆ្ងាញ់ឆ្ងាញ់ដាក់ម៉ាន់មកអូនឹងទឹកជ្រលក់ឯងបាទវ៉ាវបាទអូអូឈមមកមកតាមមួយអាមួយមកដាក់មួយដល់នេះដូចអយស្ទ័រចាបងប្អូនតែនេះអយស្ទ័រសឹកស្ទឹងអយស្ទ័រប្លាយចិនអយស្ទ័រប្លាយនេះបងហាយមកដល់នេះមកនេះអានេះមកបងប្អូនអ្នកចាន់ណែអូអូក្តៅហ្នឹងមកដែរ
ថ្ងៃមកគាត់ណាថ្ងៃអើអូថ្ងៃមែនណាយោទៅទៅថ្ងៃមែនអេមិនបន្តយាជួយអស់ភ្លើងណាអត់សូវក្តៅណាជាតិរោយអឺមែនដែរអូយអញគួយវ៉ាស្រុកស្រែមានប៉ុណ្ណឹងហើយបងប្អូនអើយនេះងាញ់ណាអែមក្រុមអូយហើយភ្លក់ម៉ាត់មិនឆ្ងាញ់ប្រយទៀតដាក់ទៀតឡូអឺនេះដែរឡូនេះមកនេះចាក់ឡូតែហ่ะឡើងខ្លាដាក់នោះទៀតទៅអើបងប្អូនអើយប្រៃមែនប៉ណ្ណឹងហើយបងប្អូនអើយប្រៃធម្មជាតិក្រោយធម្មជាតិយកភ្លាមក្រោយណែលើកទៅទឹកមកភ្លាមដាក់ភ្លាមមកបងប្អូនអូហើយក្រោយកណែដល់បូនគុំភៈក្នុងដេកចុះស្រែជាតិណាអាយតើទីក្រុងទីចុះចូលទីក្រុងទីក្រុងអត់ដូរឯងបាទនេះចំមិនច្រើនដាក់សង្កសីដុកទុកវាស្រែស្រាច់អត់ប្រមាទេមករាវតែក្រុមដុតប្រយអរេនៅតាមនេះក៏រាវក្រុមហ្នឹងដោយសារខ្វៀលកោខ្វៀលអីទៅចុះហែទឹកផងរាវផងមួយយ៉ាងដែរតាសុបាយមួយយ៉ាងបាយមួយយ៉ាងឲ្យតិចស្រួមដូចជំនាន់មុនយើងអត់មានទឹកហ៎ឥឡូវទឹកអូមកស្រាច់ស្រាច់ទឹកចេញពីស្ទឹងមកបលាយចិនពីកាយពីកាយចាំតែជាក់ស្រួលមានទឹកហែសុបាយជាក់ស្រួលមកស្ទឹងមកយ៉ានេះសារក្រុមស្មាត់នេះតែអ្នករាវនេះអូមិនដាវយ៉ាមិនថ្ងៃនេះដោយសារលវលពេកបងប្អូនកុំឲ្យត្រូវទៅបេះថ្នោតទៀតនេះចាំមកថ្ងៃពីរទៀតមកទៀតអាបេះថ្នោតទៅបេះថ្នោតម្ដងហើយវីដេអូបងប្អូនមើលឲ្យច្រើនតាមមុំស្រែលោកឃុំទៀតមានឃុំហ្នឹងស្គាល់នោះថាអត់ហ៊ានចូលហ្នឹងឃុំរដំថោតអូជាតិបងប្អូនអើយនេះឲ្យទុំកាលហ្នឹងតូចផ្លែប្រេចទុំទុំកាលតាន់ដល់ទុំទេហើយជាលោកខៃនិយាយរួមទៅស្អាតដល់ព្រួយប្រេចផ្លែទិញកោមិនធៀវអូអូបងប្អូនមកនេះសបោកន្លែងទស្សនាបងប្អូនណាវ៉ោះណោះដាក់វ៉ោះដាក់ឲ្យទៅណោះនេះមិនសំបាយណាបងប្អូនគឺឆ្ងាញ់ពិតពិតហ្មងនេះជាតិហ្មងធម្មជាតិធម្មជាតិកណ្ដាវាស្រែកោស្រែកទឹកអ្ហ៎ម្ចាស់ហត់មកមើលមើលមិនរោចោះទឹកបាទកូនហ្នឹងគេកូនហ្នឹងចោះទឹកអត់ទៅណោះទេអរគុណបងប្អូនបាទវីដេអូហ្នឹងចឹងស្បត្រឹមហ្នឹងហើយបងប្អូនបាទអស់ហើយប្រហើយត្រឹមហ្នឹងហើយនេះអូឆ្ងាញ់មែនតើស្រស់ស្រស់ដាក់មកផ្អែមដូចត្រីស្រស់យើងចឹងណានេះខ្ញុំមកថ្ងៃនេះដោយសារមកថ្ងៃពេលកុំឯងនាំក្មេងៗទៅរកពីងទៀតនេះបើពីងសបោប្រយនៅនេះហើយទៅទូចណាវាទឹកទូចទៅវាតែមួយអូបាទអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាបាទសម្រាប់ការចូលរួមទស្សនាវីដេអូទាំងអស់គ្នាបាទ
ជួបគ្នាវីដេអូក្រោយបងប្អូន